ងអត់ដឹងដែរនេះតែអត់ដឹងអត់អត់ដឹងតាមការខ្ញុំស្មាល់មូលធនមកបែបជាការមនុស្សដែលមានចំណេះដឹងខ្ពង់ខ្ពស់ហើយកម្ពុជាជាប្រទេសមួយដែលកំពុងតែត្រៀមចាប់ផ្ដើមទំព័រថ្មីក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនពោពេញដោយភាពស្រស់បំព្រងរស់រវើកនិងស្វាហាប់នៅទីនេះប្រជាជនជាអ្នកមានភាពច្នៃប្រឌិតនិងឧស្សាហ៍ព្យាយាមក្នុងការងារអត្រាភាពក្រីក្របានកាត់បន្ថយយ៉ាងច្រើនហើយផលិតផលក្នុងស្រុកសម្រាប់មនុស្សម្នាក់បានកើនជិត4ដងធៀបនឹងកម្រិតកាលពី15ឆ្នាំមុនទន្ទឹមនឹងនោះកំណើនសេដ្ឋកិច្ចរបស់ខ្លួនក៏មានវឌ្ឍនភាពដែលគួរឲ្យច្រណែនសម្រាប់ប្រទេសជិតខាងមួយចំនួនផងដែរយ៉ាងណាក្ដីកម្ពុជាកំពុងប្រទះនឹងភាពប្រឈមមួយចំនួនជាពិសេសក្នុងការឆ្លើយតបចំពោះការរំពឹងទុករបស់យុវជនក្នុងចំណោមពលរដ្ឋរបស់ខ្លួនហើយទាំងនោះសុទ្ធតែជាភាពប្រឈមដែលគ្មានអ្នកណាអាចប្រងើយកន្តើយបានឡើយគ្មានប្រទេសណាមួយដែលអាចអភិវឌ្ឍដោយគ្មានទុនធានមនុស្សបានទេអញ្ចឹងជាពិសេសទៅទៀតនោះក្នុងរយៈពេល 4-5 ឆ្នាំចុងក្រោយនេះយើងឃើញថាមានគម្លាតរវាងជំនាញមានន័យថាអ្នកវិនិយោគគេមកគេរកមនុស្សដើម្បីធ្វើការដែលមានជំនាញហ្នឹងគឺរកគាត់បានប៉ុន្តែដល់ឡាយនិស្សិតកម្ពុជាដែលរៀនចប់រកការងារធ្វើបានអញ្ចឹងហើយដើម្បីអាចឲ្យកម្ពុជាអភិវឌ្ឍបានតរតែក្រសួងអប់រំយុវជនកីឡាបានដាក់ចេញនៅគោលនយោបាយមួយពង្រឹងគុណភាពអប់រំហើយបណ្ដុះបណ្ដាលធ្វើឲ្យចំជំនាញដោយពិនិត្យឡើងវិញនៅហៅថាកម្មវិធីសិក្សាធ្វើម៉េចឲ្យសិស្សហ្នឹងគាត់មិនត្រឹមតែរៀនចេះទេប៉ុន្តែគាត់ចេះគិតការពិចារណាចេះធ្វើការងារជាក្រុមចេះដោះស្រាយបញ្ហាហើយគេនិយាយដែលសំខាន់គេហៅថាជំនាញទន់នោះ soft skill ហ្នឹងគឺជាជំនាញសំខាន់សម្រាប់តម្រូវការរបស់អ្នកវិនិយោគទន់ដូច្នេះអ្វីជាបញ្ហាហើយតើមានអ្វីដែលអាចត្រូវខាត់បងឬចំណេញក្នុងរចនាសម្ព័ន្ធផ្នែកឧស្សាហកម្មនេះវាត្រូវចាំវាត្រូវការចាំបាច់នៅឧស្សាហកម្មដែលមានគេហៅថាតម្លៃបន្ថែមបានន័យថាដែលផលិតទំនិញឬមួយក៏ផលិតផលដែលមានតម្លៃខ្ពស់ហើយដែលអាចផ្ដល់ប្រាក់ឈ្នួលឬមួយក៏ប្រាក់កម្រៃផ្សេងៗទៅឲ្យអ្នកធ្វើការហ្នឹងខ្ពស់ជាងអញ្ចឹងដើម្បីអានឹងបានគឺពលកររបស់យើងចាំបាច់ត្រូវមានសមត្ថភាពជំនាញខ្ពស់ហើយក៏ត្រូវមានផលិតភាពខ្ពស់ដែរអញ្ចឹងដើម្បីដោះស្រាយបញ្ហានេះគឺយើងត្រូវតែបង្កើននូវការបណ្ដុះបណ្ដាលសមត្ថភាពជំនាញវិជ្ជាជីវៈរបស់យើងហើយម្យ៉ាងទៀតតាមកម្មុកយើងនឹងមានសមារណកម្មទៅក្នុងសហគមន៍សេដ្ឋកិច្ចអាស៊ានអញ្ចឹងនៅក្នុងសមារណកម្មសហគមន៍សេដ្ឋកិច្ចអាស៊ាននេះវានឹងមានលំហូរនៃការបំលាស់ទីប្រព័ន្ធបុគ្គលហើយជាពិសេសពលកម្មដែលមានជំនាញអញ្ចឹងទេគឺដើម្បីប្រកួតប្រជែងដើម្បីសមារណកម្មបានក៏ចាំបាច់ត្រូវមានការបណ្ដុះបណ្ដាលវិជ្ជាជីវៈមួយដែលផ្ដល់នៅសមត្ថភាពវិជ្ជាជីវៈក្នុងកម្រិតស្តង់ដារមួយដែលអាចនឹងពួតប្រជែងបានក្នុងក្របខ័ណ្ឌតំបន់ផងដែរប្រទេសកម្ពុជាកំពុងតែធ្វើដំណើរឆ្ពោះទៅការធ្វើសមាហរណកម្មសេដ្ឋកិច្ចអាស៊ាននៅចុងឆ្នាំ2015ក៏ប៉ុន្តែយុវជនកម្ពុជាអាចត្រូវបន្តប្រឈមនឹងឱកាសមានកម្រិតក្នុងការទទួលបានការងារធ្វើដោយសារប្រព័ន្ធអប់រំនៅមានភាពទន់ខ្សោយនិងកង្វះការវិនិយោគទៅលើមូលធនមនុស្សសង្កេត2/3នៃប្រជាជនសរុបជាពលរដ្ឋមានអាយុក្រោម30ឆ្នាំប៉ុន្តែមានតែ4ក្នុងចំណោម5នាក់នៃពួកគេប៉ុណ្ណោះដែលរៀនចប់ថ្នាក់ទី9ហើយទាំងលំបាកលំបិនទៀតផងដូច្នេះភាគច្រើននៃអ្នកទាំងនេះដែលជាសក្តានុពលកម្លាំងពលកម្ម
បានត្រឹមតែទទួលបានការងារដែលមានកម្រៃទាបប៉ុណ្ណោះជារៀងរាល់ឆ្នាំមានមនុស្សប្រមាណជាង300,000នាក់ស្វែងរកការងារធ្វើហើយក្នុងចំណោមពួកគេភាគច្រើនមានជម្រើសតិចតួចដូច្នេះក៏ងាកទៅបង្កើតធុរកិច្ចជាលក្ខណៈគ្រួសារឬទៅធ្វើការក្នុងរោងចក្រកាត់ដេរឬបើមិនដូច្នោះទេធ្វើពលករចំណាក់ស្រុកទៅប្រទេសជិតខាងព្រោះអីខ្ញុំនៅធ្វើការត្រុកខ្មែរខ្ញុំធ្វើការរោងចក្រប្រហែលជា5ឆ្នាំហើយខ្ញុំអត់មានសល់ប្រាក់កម្រៃអីគ្រប់គ្រងសម្រាប់គ្រួសារខ្ញុំហើយអញ្ចឹងទៅខ្ញុំចង់ស្វែងរកការងារនៅប្រទេសកូរ៉េព្រោះអីលុះថានៅប្រទេសកូរ៉េអាចនឹងមានលុយច្រើននិងអាចនឹងបង្កើតនៅមុខរបរយើងតាមទីផ្សារបានសូម្បីតែអ្នកដែលរៀនចប់កម្រិតសិក្សាជាន់ខ្ពស់ក៏ជួបប្រទះនឹងបញ្ហាដែរឧទាហរណ៍វិស័យទេសចរសហគ្រាសខ្នាតតូចនិងការងារផ្នែកគណនេយ្យនិងធនាគារទាំងអស់នេះសុទ្ធតែជាមុខព្រួញដែលអ្នករៀនចប់ឧត្តមសិក្សាតម្រង់រកការងារធ្វើរីឯការប្រជែងគ្នារកការងារតាមវិស័យទាំងនោះក៏កាន់តែមានភាពតានតឹងស្វិតស្វាញខ្លាំងឡើងដែរក្នុងរយៈពេល2ទសវត្សរ៍កន្លងទៅនេះគឺស្ថានភាពសិក្សានឹងបានបណ្ដុះបណ្ដាលនិស្សិតជាច្រើនចំនួនក្នុងផ្នែកគណនេយ្យក៏ដូចជាក្នុងផ្នែកគ្រប់គ្រងសហគ្រាសប៉ុន្តែប្រទេសកម្ពុជាជាប្រទេសកសិកម្មហើយអ្នកជំនាញខាងផ្នែកកសិកម្មមានតែ 2-5% ហើយអ្នកជំនាញខាងផ្នែកវិស្វកម្មមានតែ 3% តែប៉ុណ្ណោះអញ្ចឹងគឺថាយើងត្រូវតែដោះស្រាយបញ្ហាគម្លាតរវាងជំនាញដែលយើងធម្មតាដើម្បីអាចឲ្យកម្ពុជានឹងតាក់ទាញបាននៅអ្នកវិនិយោគនេះគឺជាអធិភាពរបស់ក្រសួងអប់រំយុវជនកីឡាដើម្បីបណ្ដុះបណ្ដាលធនធានមនុស្សឲ្យចំទិសដៅទាំងនោះដោយគ្នានឹងប្រទេសកំពុងអភិវឌ្ឍឯទៀតដែរកម្ពុជាកំពុងតែបោះជំហានដើម្បីផ្សារភ្ជាប់ខ្លួនទៅនឹងសេដ្ឋកិច្ចសកលមួយដែលយើងពុទ្ធិជាមូលដ្ឋាន So it is very important for Cambodia to have a quality of labor force who will produceYou know, the revenues for the country and the government can redistribute the wealth into other population through public service system. But this human capital is critical unless the quality of the human resources, labor force is good to add values, you know, they will not be able to contribute to the Cambodian economy.ប៉ុន្តែបន្ទាប់ពីការខិតខំប្រឹងប្រែងដោះស្រាយផលវិបាកដែលបន្សល់ទុកដោយវិវាទអស់ជាច្រើនទសវត្សរ៍កន្លងមកប្រព័ន្ធអប់រំនៅកម្ពុជាមិនទាន់មានថវិកាឲ្យបានគ្រប់គ្រាន់សម្រាប់ទ្រទ្រង់វិស័យរបស់ខ្លួននៅឡើយទេដូច្នេះតើកម្ពុជាអាចប្រកួតប្រជែងបានដោយម្តេចទៅជាមួយនឹងបណ្ដាសេដ្ឋកិច្ចធំៗមួយចំនួនដែលជឿនលឿនជាងខ្លួននៅក្នុងតំបន់អាស៊ាននេះការពិតគឺផ្នែកឯកជនពិតជាមានតួនាទីសំខាន់ណាស់ហើយរាជរដ្ឋាភិបាលគឺបានចាត់ទុកថាវិស័យឯកជនគឺជាក្បាលរថភ្លើងនៃកំណើនរបស់យើងទីមួយគឺដៃគូទាំងក្នុងការបង្កើតឲ្យមានកម្មវិធីបណ្ដុះបណ្ដាលរបស់ឯកជនសាលាឯកជនហើយនឹងដៃគូមួយទៀតគឺសហប្រមតការរវាងឧស្សាហកម្មផ្នែកឯកជនជាមួយនឹងស្ថាប័នបណ្ដុះបណ្ដាលសាធារណៈរបស់ក្រសួងនិងរបស់វិស័យឯកជនផ្សេងទៀតកំណើនសេដ្ឋកិច្ចមិនអាចពឹងអាស្រ័យលើធនធានធម្មជាតិតែមួយមុខនោះទេតែវាត្រូវយកការវិនិយោគលើមូលធនមនុស្សជាមូលដ្ឋានផងដែរក្នុងនោះរួមមានការអភិវឌ្ឍមនុស្សឲ្យមានប្រាជ្ញាវាងវៃជាមួយនឹងសមត្ថភាពបញ្ចេញសក្តានុពលឲ្យបានកាន់តែច្រើនជាងមុនកញ្ញាវិនរតនាអាយុ31ឆ្នាំជាមនុស្សម្នាក់ក្នុងបរិបត្តិនេះហើយក៏អាចហៅបានផងដែរថាជារឿងជោគជ័យរបស់បុគ្គលមួយដែរ
ប៉ុន្តែផ្លូវដែលនាងបានឆ្លងកាត់មិនស្រួលប៉ុន្មានទេទម្រាំនឹងនាងបានមកកាន់តំណែងការងារក្នុងតំណែងជាអ្នកគ្រប់គ្រងបច្ចុប្បន្ននេះកត្តាដែលខ្ញុំចូលទៅរៀននៅសាលាបច្ចេកទេសស៊ីវេសេទី1តាក់ទងទៅនឹងជីវភាពគ្រួសារគាត់មិនមានជាថាវិការគ្រប់គ្រាន់ដើម្បីយើងបន្តរយៈពេល4ឆ្នាំឬក៏ច្រើនឆ្នាំទៀតនឹងទៀតនៅថ្នាក់មហាវិទ្យាល័យទេនៅ CVC ខាងជប៉ុននោះគេបានជួយតាក់ទងទៅនឹងការហូបចុកការស្នាក់នៅទាំងស្រុងយើងគ្រាន់តែជាយាមរៀនសូត្រនៅទីហ្នឹងគឺគ្រប់គ្រាន់ណាពេលឈប់សម្រាកខ្ញុំត្រឡប់មកស្រុកកំណើតវិញពេលដែលមិត្តភ័ក្តិខ្ញុំសួរខ្ញុំប្រាប់គាត់ថាខ្ញុំរៀនជួសជុលឡាននិងអគ្គិសនីរថយន្តគាត់ក៏សើចខ្ញុំដែរគាត់ថាយើងស្រីយើងមិនគួរទៅរៀនបែបហ្នឹងទេពេលដែលយើងចប់យើងធ្វើឡានមិនកើតការសើចចំអកទាំងអស់នេះហើយជាកត្តាធ្វើជំរុញទឹកចិត្តខ្ញុំថាខ្ញុំត្រូវតែរៀនឲ្យទទួលបានជោគជ័យខ្ញុំត្រូវតែធ្វើឲ្យបាននៅក្នុងជំនាញហ្នឹងសម្រាប់កញ្ញាវិនរតនានាងកំពុងស្ថិតនៅក្នុងភាពរងមមមួយក្នុងការលែងលោកជាមួយនឹងភាពប្រឈមនានាជាមួយនឹងភាពជឿជាក់អំពីអនាគតរបស់ខ្លួននិងភាពប្រកបថានាងអាចមានរួចហើយនៅចំណេះវិជានិងជំនាញចាំបាច់នានាសម្រាប់ប្រកួតប្រជែងជាមួយអ្នកឯទៀតក្នុងតំបន់អាស៊ាននេះបច្ចុប្បន្ននេះសមត្ថភាពរបស់យុវជនកម្ពុជាយើងនៅមានកម្រិតនៅឡើយដូច្នេះហើយយើងត្រូវខិតខំយ៉ាងណាដើម្បីកុំឲ្យឈ្មោះទៅរៀនតែមួយផ្នែកបើសិនជាម្នាក់ៗគាត់មានជំនាញផ្ទាល់ខ្លួនយើងអាចមានសង្ឃឹមទៅប្រកួតប្រជែងជាមួយដៃគូប្រទេសនានាដែលនៅក្នុងអាស៊ានរបស់យើងបានភាពប្រឈមពេលនេះគឺប្រទេសកម្ពុជាត្រូវឆ្លើយតបទៅនឹងការរំពឹងទុករបស់យុវជនយ៉ាងច្រើនលើសលប់របស់ខ្លួនតាមរយៈការបង្កើនការវិនិយោគលើមូលធនមនុស្ស